ចាជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះជួបនាងខ្ញុំស្រីម៉ាម្ដងទៀតហើយឥឡូវនេះគឺម៉ោង12កន្លះចានាងខ្ញុំកំពុងទៅដើរទៅផ្ទះញ៉ាំបាយហើយក្នុងឱកាសនេះដែរនាងខ្ញុំក៏ឆ្លៀតពេលធ្វើវីដេអូមួយចង់បង្ហាញបងប្អូនពីទិដ្ឋភាពនៅរដូវផ្ការីកនៅរដ្ឋខ្ញុំនៅចានៅរដ្ឋមីនីស្តានៅសហរដ្ឋអាមេរិកចាអញ្ចឹងបងប្អូនកុំឲ្យខាតពេលយើងទៅមើលប្រដៅការីទាំងអស់គ្នាចាបងប្អូនរដូវការីកគឺខ្ញុំចូលចិត្តមែនតើថាវាស្អាតហើយស្មៅចាប់ដើមដោការចាប់ដើមមានហើយសីតុណ្ហភាពវាអត់ទៅត្រជាក់តទៅពីរដូវការីកទៅគឺរដូវក្តៅអញ្ចឹងពួកខ្ញុំអាចដាំបន្លែបានអញ្ចឹងណាបងប្អូនគឺខ្ញុំសប្បាយមែនតើហើយខ្ញុំចូលចិត្តរដូវហ្នឹងណាស់ថាយើងអាចចេញក្រៅបានដើរលេងបានទៅធ្វើនេះធ្វើនោះបានអញ្ចឹងវាអត់ត្រជាក់ដូចរដូវត្រជាក់ណាចាឥឡូវនេះខ្ញុំបានមកដល់ផ្ទះហើយដើរមកដល់ផ្ទះវិញហើយបងប្អូនចាច្រើនដែរបានតាមដានទស្សនានៅវីដេអូរបស់នាងខ្ញុំចានាងខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខនិងសំណាងល្អនៅក្នុងជីវិតគ្រប់គ្នាអរគុណច្រើនជម្រាបលាជួបគ្នាឱកាសក្រោយទៀតចាបាយបាយ